អ្នកនាងជាទីមេត្រីថ្ងៃនេះ SBM News សូមលើកយកជោគជតារាសីសម្រាប់ថ្ងៃច័ន្ទ14កើតខែកដិកឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2022ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវតាប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះធ្លាក់ចុះអស់លោកអ្នកនឹងមានអារម្មណ៍តានតឹងធុញថប់តបប្រមល់ដោយសារបញ្ហាផ្ទាល់ខ្លួនជាច្រើនដូច្នេះហើយប្រសិនជាលោកអ្នកធ្វើការជាបុគ្គលិកមន្ត្រីរាជការអាចនឹងត្រូវចវាយងាយស្ដីបន្ទោសដោយសារតែគ្មានប្រសិទ្ធភាពការងារសម្រាប់រឿងស្នេហានិងគ្រួសារមានភាពរកាំរកូសមិនចុះសម្រុងអាចឈានទៅដល់ការបែកបាក់គ្នាទៀតផងឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះធ្លាក់ចុះបើជាអ្នកធ្វើការបុគ្គលិកមន្ត្រីរាជការអាចនឹងមាននរណាចាប់អារម្មណ៍ជាមួយមតិយោបល់របស់អ្នករហូតកើតជាការអាក់អន់ចិត្តធុញថប់តបប្រមល់នឹងការងារបើជាអ្នករកស៊ីចំនួនជួញដូរតូចធំក៏នឹងត្រូវអង្គុយហាមាត់ស្ងាត់ព្រោះតែរោគអតិថិជនមិនបានដែលឡើយសម្រាប់រឿងគ្រួសារនិងស្នេហាมันមានភាពរកាំរកូសអ្វីឡើយឆ្នាំខាលធាតុឈើពងយៈស្រីអស់លោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរាសីល្អបង្គួរលោកអ្នកអាចនឹងសម្រាប់ការងារបានរលូននិងល្អគ្រប់យ៉ាងប៉ុន្តែសូមកុំមានអំនួតជ្រុលខ្លាចនោមទុកដាក់ខ្លួនថ្ងៃនេះលោកអ្នកអាចនឹងមានទំនោរចាយវាយច្រើនតែត្រូវគិតឲ្យច្បាស់មុនចំណាយខ្លាចក្រែងទឹកភ្នែកជូតក្បាលជង្គង់បើជារឿងគ្រួសារនិងស្នេហារមែងមានតែភាពផ្អែមល្ហែមដោយទឹកអង្គបំពង់ខ្ចីឆ្នាំថោះធាតុឈើពងមនុស្សស្រីអស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីធ្លាក់ចុះខ្លាំងលោកអ្នកនឹងជួបតែរឿងមិនសប្បាយចិត្តជាច្រើនហើយសូម្បីតែអ្នកនៅជិតខ្លួនអ្នកក៏គេមិនសប្បាយចិត្តជាមួយអ្នកដែរត្រូវប្រយ័ត្នពាក្យសម្ដីនៅស្ងៀមមិនស្ដីប្រសើរជាងរាល់ការសម្រេចចិត្តសហការរកស៊ីជួញដូរជាមួយនរណាម្នាក់ត្រូវគិតមុនគូប្រយ័ត្នបង់ទ្រព្យហើយសូម្បីតែចុះកិច្ចសន្យាជាក្រដាស់ស្នាមណាមួយក៏ត្រូវពិនិត្យឲ្យច្បាស់ដែរជៀសវាងដាច់ខាតទិញអចលនទ្រព្យរីឯសម្រាប់រឿងគ្រួសារនិងស្នេហាមានតែភាពរកាំរកូសមិនចុះសម្រុងគ្នាហើយអាចបង្កជាជម្លោះទៀតផងឆ្នាំរោងធាតុមាសពងទេវតាប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះខ្ពស់ត្រដែតលោកអ្នកនឹងមានឱកាសបង្កើតមុខរបរថ្មីមួយហើយមុខរបរនោះនឹងនាំអ្នកទៅរកភាពរុងរឿងនាពេលអនាគតអ្នកជុំវិញខ្លួននឹងរីករាយដោយសារអ្នកហើយអាចចាត់ទុកអ្នកជាមនុស្សអស្ចារ្យសម្រាប់រឿងគ្រួសារនិងស្នេហាមានតែភាពល្អល្អើននិងផ្អែមល្ហែមបំផុតឆ្នាំអាសាញ់ធាតុភ្លើងពងមនុស្សប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំអាសាញ់ថ្ងៃនេះធ្លាក់ចុះថ្ងៃនេះហាមដាច់ខាតមានរឿងតិចតួចនាំគេប្តឹងប្តល់ប្រយ័ត្នអ្នកចាញ់ក្តីគឺជាអ្នកត្រូវដោះស្រាយដោយសន្តិវិធីធ្វើអារម្មណ៍ឲ្យល្អជាមួយអ្នកដទៃត្រូវចាំថាថ្ងៃនេះជាថ្ងៃសោយរបស់អ្នកធ្វើអ្វីក៏មិនគួរប្រសើរមានកំហុសមិនស្រាក់ស្រានប្រយ័ត្នប្រយែងមុននឹងសម្រេចចិត្តធ្វើរឿងអ្វីមួយចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពក្តៅក្រហាយប្រសិនបើអ្នកមិនចេះយោគយល់និងអធ្យាស្រ័យឆ្នាំមុំីធាតុភ្លើងពងទេវតាស្រីអស់លោកអ្នកដែលកើតក្នុងឆ្នាំមុំីថ្ងៃនេះរាសីល្អបង្គួរលោកអ្នកអាចនឹងមានការស្នើជួយពីសំណាក់មនុស្សដទៃហើយមនុស្សទាំងនោះហើយជាអ្នកជួយលើករាសីអ្នកឲ្យឡើងមួយកម្រិតតែប្រសិនបើជួយជាលុយកាក់ត្រូវប្រកាសថាអ្នកនោះជាមនុស្សចិត្តស្និទ្ធជាមួយយើងប្រយ័ត្នលៀបខ្លាយជាគ្រោះចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមឆ្នាំមុំេធាតុមាសពងទេវតាស្រីថ្ងៃនេះលោកអ្នកដែលកើតឆ្នាំមុំេរាសីល្អបង្គួរទោះជាថ្ងៃនេះលោកអ្នកនឹងមានរឿងលំបាកតិចតួចនៅក្នុងកិច្ចការងារប្រចាំថ្ងៃក៏ពិតមែនតែត្រូវចាំថាត្រូវតែដោះស្រាយដោយខ្លួនឯងផ្ទាល់ដាច់ខាតកុំពឹងអ្នកដទៃនោះភាពលំបាកទាំងប៉ុន្មាននិងរសាយប្រសិនជារឿងគ្រួសារនិងស្នេហាមានភាពចុះសម្រុងគ្នាល្អល្អើនដូចសពមួយដងតែសម្រាប់អ្នកមិនទាន់មានគូស្រករនិងរកឃើញគូពីអតីតជាតិនៅថ្ងៃនេះដូច្នេះត្រូវសម្លឹងមើលថាតើបច្ចុប្បន្ននរណាកំពុងមានចិត្តលើយើងឆ្នាំវកធាតុដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំវករាសីមធ្យមលោកអ្នកនឹងមានរឿងដ៏គួរឲ្យឈឺក្បាលច្រើនដូចជារឿងគ្រួសារការងារលក្ខនឹងលក្ខតែសូមកុំឆេវឆាវតាមអារម្មណ៍ព្រោះរឿងទាំងនោះនឹងអាចដោះស្រាយបានយ៉ាងងាយទៅតាមរបៀបរបស់អ្នកចំពោះរឿងស្នេហានិងគ្រួសារมันមានភាពរកាំរកូសណាមួយឡើយឆ្នាំរកាធាតុដែកពងយៈប្រុសអស់លោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតកុំស្ទាក់ស្ទើរប្រសិនបើមានគម្រោងធ្វើអ្វីមួយដែលគិតថានឹងមានប្រយោជន៍សម្រាប់អ្នកព្រោះអ្វីទាំងនោះនឹងធ្វើឲ្យអ្នកទទួលបានលទ្ធផលលើសពីការរំពឹងទុកសម្រាប់គ្រួសារនិងស្នេហាមានភាពល្អល្អើនផ្អែមល្ហែមដោយទឹកអង្គបំពង់ខ្ចី
ឆ្នាំចោធាតដីពងយៈស្រីលោកអ្នកដែលកើតឆ្នាំចោថ្ងៃនេះរាសីធ្លាក់ចោះលោកអ្នកនឹងមានកង្វល់ច្រើនជាពិសេសគឺវិបត្តិហេរញ្ញវត្ថុតែម្ដងភាពស្មុគស្មាញកាន់តែកើនឡើងទៅលើអ្នកមិនថាជាអ្នករកស៊ីឬអ្នកធ្វើការឡើយចំពោះរឿងគ្រួសារនិងស្នេហាមានភាពរកម្មរកុសមិនចោះសំរងនិងឈានដល់បង្កជាជម្លោះធំផងដែរឆ្នាំកុលធាតទឹកពងមនុស្សស្រីរាសីរបស់លោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះឡើងខ្ពស់ត្រដែតប្រសិ